បន្ទាប់ពីស្នាក់អត្រ័យនៅទីក្រុងម៉ាកាវរយៈពេល2យប់ដើម្បីចូលរួមវេទិកាសេដ្ឋកិច្ចទេសចរពិភពលោកម៉ាកាវលើកទី4ឆ្នាំ2015ប្រកបដោយលទ្ធផលដ៏ត្រចះត្រចង់រួចមកនៅព្រឹកថ្ងៃទី13ខែតុលាឆ្នាំ2015សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចកិត្តិប្រមនិតបុរនីហ៊ុនសែនរួមទាំងឯកឧត្តមលោកជំទាវជាគណៈប្រតិភូជាន់ខ្ពស់របស់រដ្ឋាភិ
ើងក្នុងដំណើរឆ្ពោះទៅកាន់ទីក្រុងប៉េកាំងប្រទេសចិនដើម្បីអញ្ជើញចូលរួមសន្និសីទពិសេសរបស់គណៈបកនយោបាយនៅអាស៊ីស្ដីពីផ្លូវសូត្រវេទិកាស្ដីពីការកាត់បន្ថយភាពក្រីក្រសកលនិងការអភិវឌ្ឍឆ្នាំ2015ក្រោមមូលបទការអភិវឌ្ឍរួមតាមរយៈកិច្ចខិតខំប្រឹងប្រែងរួមគ្នាលុបបំបាត់ភាពក្រីក្រវេទិកាសៀងសានលើកទី6រួមទាំងការបំពេញទស្សនកិច្ចការងារទៅកាន់បណ្ដាស្ថាប័នរដ្ឋនិងក្រុមហ៊ុនឯកជននានាក្នុងទីក្រុងប៉េកាំងប្រទេសចិនអញ្ជើញជួនដំណើរសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកទេប្រធានបុរនីហ៊ុនសែនរួមមានឯកឧត្តមតាមឈុងវែងរដ្ឋមន្ត្រីសង្គមកិច្ចម៉ាកាវឯកឧត្តមផនពៅឯកអគ្គកុងស៊ុលរបស់ប្រតិជនជាតិកម្ពុជាប្រចាំទីក្រុងហុងកុងនិងទីក្រុងម៉ាកាវព្រមទាំងវត្តមានឯកឧត្តមលោកជំទាវជាអសរជនជាន់ខ្ពស់ទីក្រុងម៉ាកាវនិងអសរជនការទូតរបស់ប្រតិជនជាតិកម្ពុជាប្រចាំសាធារណរដ្ឋប្រជាមានិតចិនជាច្រើនរូបដោយឡែកនៅចំណុចអាកាសយានដ្ឋានអន្តរជាតិទីក្រុងប៉េកាំងប្រទេសចិនវត្តមាននៃការអញ្ជើញដល់របស់សម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែននិងសម្ដេចកទេប្រធានត្រូវបានការធ្វើកិរិយាកិច្ចស្វាគមន៍យ៉ាងស្និទ្ធស្នាលរយៈបំផុតពីសំណាក់ឯកឧត្តមលីវហុងឆាយអនុរដ្ឋមន្ត្រីការបរទេសចិនលោកជំទាវខែកែវមលីស៊ីសូដាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋប្រជាមានិតចិនព្រមទាំងវត្តមានឯកឧត្តមលោកជំទាវជាអិសរាជជនខ្ពស់រដ្ឋាភិបាលចិននិងអិសរាជជនការទូតរបស់ព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋប្រជាមានិតចិនជាច្រើនរូបសូមបញ្ជាក់ផងដែរថាគណៈប្រតិភូជនខ្ពស់រដ្ឋាភិបាលកម្ពុជាអញ្ជើញអមដំណើរសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកទេប្រធានបំពេញទស្សនកិច្ចការងារនិងអញ្ជើញចូលរួមវេទិកានានានាទីក្រុងម៉ាកាវនិងទីក្រុងប៉េកាំងប្រទេសចិននៅពេលនេះរួមមានឯកឧត្តមបណ្ឌិតសភាចារសុកអានឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនិងលោកជំទាវឯកឧត្តមថងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងឯកឧត្តមប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍ឯកឧត្តមសុកចិន្នាសោភារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជាអគ្គលេខាធិការក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាឯកឧត្តមស្រីធម្មរងរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីឯកឧត្តមកៅកំហួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីឯកឧត្តមឡាវមេងឃីមសមាជិកប្រសិទ្ធិនិងលោកជំទាវចឹងសុភីបឯកឧត្តមអ៊ូចបុរិតរដ្ឋលេខាធិការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិឯកឧត្តមវង្សសេពិសុទ្ធរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឯកឧត្តមសួសយារ៉ាសមាជិករដ្ឋសភាឯកឧត្តមសុកសុកានសមាជិករដ្ឋសភាលោកជំទាវតៅតឿទៀបាញ់ភរិយាឯកឧត្តមឧបនាយករដ្ឋមន្ត្រីទៀបាញ់លោកជំទាវមុខពោពញរិទ្ធភរិយាឯកឧត្តមពេជ្រសុភ័ណ្ឌព្រមទាំងឯកឧត្តមលោកជំទាវជាអិសរាជជនជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជាជាច្រើនរូប
ដោយឡែកឯកឧត្តមអ្នកឧកញ៉ាគឹតមេងប្រធានសភាពាណិជ្ជកម្មកម្ពុជាក៏បានដឹកនាំគណៈប្រតិភូផ្នែកធុរកិច្ចរបស់ព្រះរាជាណាចក្រកម្ពុជាចំនួន13រូបអញ្ជើញអមដំណើរសម្ដេចតេជោនាយករដ្ឋមន្ត្រីនិងសម្ដេចកិត្តិប្រិទ្ធបណ្ឌិតបំពេញទស្សនកិច្ចការងារនិងអញ្ជើញចូលរួមក្នុងវេទិកានានានៅទីក្រុងម៉ាកាវនិងទីក្រុងប៉េកាំងសាធារណរដ្ឋប្រជាមានិតចិនផងដែរ។